សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការបង្រៀនពីរបៀបបង្កើតឈ្មោះក្រុមតំណែងដើម្បីធ្វើការបង្កើតឈ្មោះក្រុមតំណែងនៅក្នុងកម្មវិធី TO Inventory Cloud ជាដំបូងអ្នកត្រូវคลิกចូលទៅក្នុង Module Stock បន្ទាប់មកคลิกនៅលើពាក្យ Product Group คลิกនៅលើប៊ូតុង Create ដើម្បីធ្វើការបង្កើតឈ្មោះក្រុមតំណែងសម្រាប់ record លោកអ្នកអាចធ្វើការបំពេញដោយផ្ទាល់ឬអាចរំលងនោះ system នឹងធ្វើការចាប់ record នោះជូននៅស្វ័យប្រវត្តិបំពេញឈ្មោះក្រុមតំណែងរបស់លោកអ្នកនៅក្នុងប្រអប់ description លោកអ្នកអាចបំពេញឈ្មោះក្រុមតំណែងនោះជាភាសាផ្សេងទៀតនៅក្នុងប្រអប់ second language លោកអ្នកត្រូវ tick active ទៅក្រុមតំណែងដែលលោកអ្នកបង្កើតអាចដំណើរការបាន tick នៅលើពាក្យ favorite បើសិនបើលោកអ្នកចង់ឲ្យ system បង្ហាញឈ្មោះក្រុមតំណែងនោះនៅផ្នែក favorite នៅលើកម្មវិធី POS រួច click save នោះលោកអ្នកនឹងទទួលបានឈ្មោះក្រុមតំណែងថ្មីមួយ